សូមស្វាគមន៍ប្រិមិត្តទាំងអស់គ្នាមកកាន់ឆាណែលម៉ារីស៊ីអិលដោយតទៅនៅចាំគូស្នេហ៍នេះទេថ្ងៃខួបកំណើតស្វាមីស្រាប់តែភរិយាស្រស់ស្អាតវ័យក្មេងរូបនេះបុលពាក្យថាចិច្ចចិច្ចគេនៅចាំបានថាគូស្នេហ៍មួយគូនេះ បានរៀបការជាមួយគ្នាអស់រយៈពេលប្រមាណ73ឆ្នាំមកហើយហើយពេលរៀបការដំបូងនោះដោយសារខាំងស្រីមានវ័យក្មេងហើយស្អាតឯខាំងប្រុសមានវ័យចំណាស់នោះមានមតិមួយចំនួនលើកឡើងថារូបនាងយកបុរសចំណាស់រូបនេះប្រុសតែលុយទំនងឆ្លើយតបនឹងការលើកឡើងនេះនារីជាស្វាមីខ្លួនជារឿយៗតែងតែបង្ហោះរូបភាពបង្ហាញភាពផ្អែមល្ហែមជាមួយដីវ័យចំណាស់អមដោយសារភ្ជាប់ថាស្នេហាមួយនេះជាស្នេហាពិតមិនមែនកើតឡើងដោយសារតែលុយឡានឬទ្រព្យសម្បត្តិអ្វីនោះទេ ស្នេហាមួយនេះកើតឡើងដោយសារតែបុរសជាប្តីនោះមានគុណតម្លៃគ្រប់គ្រាន់សម្រាប់នាងជាក់ស្ដែងនៅថ្ងៃទី5ខែឧសភាឆ្នាំ2021នេះជាថ្ងៃកំណើតស្វាមីរបស់ខ្លួននោះម្ចាស់ករណី Facebook ឈ្មោះនាងចន្ទធីចំមីងបានបង្ហោះរូបថតថ្ងៃមង្គលការអមដោយសារជូនពរថា ថ្ងៃទី5ខែ5រីករាយថ្ងៃកំណើតប្តីសំឡាញ់ចិត្តអូនក្នុងថ្ងៃនេះអូនគ្មានអ្វីអោបអបងក្រៅពីពាក្យជូនពរសូមឲ្យប្តីសំឡាញ់មានសុខភាពល្អមានសេចក្តីសុខយើងបានឆ្លងកាត់រឿងជាច្រើនជាមួយគ្នាអូនទទួលថាវាមានរឿងពិបាកពិបាកជាច្រើនតែបងនៅតែរក្សាស្នាមញញឹម នឹងលើកទឹកចិត្តប្រពន្ធជានិច្ចសូមឲ្យយើងអាចឆ្លងផុតជាមួយគ្នាគ្រប់រឿងនៅខាងមុខបន្តទៀតតែមិនមែនតែយើងពីរនាក់ទៀតទេហើយក៏សូមអរគុណដល់បងប្អូនក្រុមស្បៀងដែលបានចែករំលែកដល់ប្អូននិងស្វាមីកំឡុងពេលលោកដោននេះគួរបញ្ជាក់ថាគូស្នេហ៍ខាងលើនេះខាងប្រុសឈ្មោះស៊ូសុកឯខាងស្រីឈ្មោះ នាងចន្ទធីបានដឹកដៃគ្នាចូលរោងការកាលពីថ្ងៃទី21ខែមិថុនាឆ្នាំ2023ហើយគិតមកដល់ពេលនេះមានរយៈពេលជិត3ឆ្នាំហើយពេលរៀបការដំបូងហើយរូបភាពត្រូវបានបង្ហោះលើបណ្ដាញសង្គម Facebook នោះបានធ្វើឲ្យមានការចាប់អារម្មណ៍ជាខ្លាំងដោយហេតុថាបុរសនោះមើលទៅមានវ័យចំណាស់ឯនារីនោះវ័យក្មេង ហើយស្អាតទៀតផងរហូតកើតជាការជជែកវែកញែកគ្នាតែម្ដង